ញុំចង់ញ៉ាំទឹកក្រូចឆ្មារស្រស់ទេជាមួយទឹកឃ្មុំធម្មជាតិក៏ព្រោះតែចង់បានសម្រស់ស្រស់ស្អាតនិងសុខភាពល្អតែវាមិនងាយស្រួលទេហាន់នីឡេមិនសំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% សម្បូរវីតាមីន C ដែលផ្ដល់នូវសុខភាពល្អនិងអារម្មណ៍ស្រស់ថ្លាLemon កាត់បន្ថយអាការៈឈឺបំពង់កកាត់បន្ថយជាតិពុលក្នុងខ្លួននិងធ្វើឲ្យរាងកាយរឹងមាំ Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ